ជីវិតដំកល់ដំងឥឡូវនេះយើងសង្កេតឃើញថ្នាក់ដឹកនាំជាន់ខ្ពស់របស់ប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលរួមនឹងបងប្អូនប្រជាពលរដ្ឋកំពុងតែសម្លឹងមើលយ៉ាងយកចិត្តទុកដាក់ចំពោះការជាងចុះពីព្រះសច្ចមនីចេតិយចាស់របស់ព្រះករណាជាអង្គម្ចាស់ជីវិតដំកល់ដំងដើម្បីស្ដេចយាងនាំយកនៅព្រះបរមសារីរិកធាតុឈ្មោះមកកាន់ព្រះទីនាំងដើម្បីប្រពៃពិធីដង្ហែរបស់ព្រះអង្គឥឡូវនេះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈបាននាំយកនៅព្រះបរមសារីរិកធាតុដើម្បីមកតម្កល់លើព្រះរាជរដ្ឋនិងត្រៀមលក្ខណៈចេញព្រះរាជដំណើរឆ្ពោះទៅកាន់ទីតម្កល់របស់ព្រះអង្គហើយស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះយើងសង្កេតឃើញប្រជាពលរដ្ឋកម្ពុជាដែលជាពុទ្ធបរិស័ទកំពុងតែប្រជាគ្នាក្នុងទឹកមុខស្រស់ស្រាយស្វាគមន៍ព្រះដំណើរដើម្បីនាំយកនៅព្រះបរមសារីរិកធាតុនិងយាងដំណើរចេញទៅពេលបន្តិចទៀតនេះហើយព្រះករណាជាអង្គម្ចាស់ជីវិតដំកល់ត្បូងរួមនឹងសម្ដេចព្រះសង្ឃរាជទាំងពីរគណៈក៏បានស្វាគមន៍តបស្នងចំពោះការស្វាគមន៍របស់ពុទ្ធបរិស័ទកម្ពុជាយើងផងដែរនៅក្នុងឱកាសនេះយើងសង្កេតឃើញមានអ្នកកសែតជាតិអន្តរជាតិព្រមទាំងអ្នកថតទូរទស្សន៍ដើម្បីខិតខំ
ថតយកនៅទិដ្ឋភាពដ៏អស្ចារ្យនេះដើម្បីធ្វើការផ្សព្វផ្សាយជាលក្ខណៈជាតិនិងអន្តរជាតិបានចេញដំណើរដែលដង្ហែដោយព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះរាជអគ្គមហេសីរួមនឹងព្រះសង្ឃនិងពុទ្ធបរិស័ទយ៉ាងច្រើនកកកផងដែរThank you.
បន្ទាប់ពី4ព្រះទីនាំងបានធ្វើដំណើរអស់រយៈពេលប្រមាណ1គីឡូម៉ែត្រមក4ព្រះទីនាំងបានបន្តដំណើរដោយរថយន្តគោះទៅកាត់ព្រះសច្ចមនីចេតិយថ្មីនៅឯឧត្តមក្នុងខេត្តកំពង់ស្ពឺក្នុងចម្ងាយផ្លូវពីភ្នំពេញឆ្ពោះទៅកាន់ព្រះសច្ចមនីចេតិយថ្មីយើងសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋស្វាគមន៍នៅតាមសងខាងផ្លូវដែលមានចំនួនប្រមាណជាង1លាននាក់ហើយនៅគ្រប់ទីអារាមដែលស្ថិតនៅតាមដងផ្លូវនោះក៏មានពិធីប្រគំនៅស្គរជ័យដើម្បីស្វាគមន៍នៅព្រះរាជដំណើរនេះផងដែរព្រះអាទិត្យដ៏ក្តៅហែងយ៉ាងណាក៏ដោយក៏បងប្អូនប្រជាពលរដ្ឋក្នុងទឹកចិត្ត
ស្រឡាញ់ស្នេហានៅវិស័យព្រះពុទ្ធសាសនាគឺរងចាំចង់ឃើញដោយផ្ទាល់ភ្នែកនៅព្រឹត្តិពិធីដង្ហែព្រះបរមសារីរិកធាតុនេះផងដែរ។